Changes.
ខ្ញុំមានមុខរបរជាអ្នកលក់សាំងបាទថាខ្ញុំមានឋានីសាំងនិងមានអាជីវកម្មជាអ្នកសិប្បកម្មផ្នែកហូបអាហារក្រៀមបាទហើយខ្ញុំមានបញ្ហានៅក្នុង business របស់ខ្ញុំគឺថាទីមួយធាក់ទងនឹងបញ្ហាគ្រប់គ្រងបញ្ហាគ្រប់គ្រងបុគ្គលិកហើយនឹងបញ្ហាហើយដូចជាចាត់ចែងនៃចាត់ចែងនៃពេលវេលាធ្វើការអញ្ចឹងហើយដល់ពេលខ្ញុំបានចូលរួមនៅក្នុង training Genius Millionaire នេះគឺថាព្រោះខ្ញុំដឹងពីខ្លួនឯងច្បាស់បានន័យថាខ្ញុំស្គាល់ខ្លួនឯងថាជាជំនាញអីហ្នឹងហើយហើយតបមកបានព្រោះខ្ញុំដឹងពីវិធីសាស្ត្រនៃការរកលុយបន្ថែមបាទនៅក្នុងអ្វីដែលជាតម្លៃរបស់យើងដែលយើងជាអ្នកធ្វើ business យើងស្គាល់ connection ស្គាល់គេហៅថាតំណែងច្រើនយ៉ាងណាយើងអាចបរិយាជីវកម្មយើងអាចតំណែងឬបានការច្រើនឡើងតាមទៀតហើយមួយទៀតយើងច្បាស់ពីការរៀបចំរបស់ខ្លួនទៅណាហើយបែរទៅជាពលទៅណាយើងដោះស្រាយបានចេញពីនេះទៅយើងហើយយកទៅធ្វើទៅអនុវត្តចំដៃធ្វើតែម្ដងហើយមួយទៀតគឺថាវិធីសាស្ត្ររលួយថាលើកាសគុំទីកន្លែងគឺលុយដល់គ្រប់ទីកន្លែង everywhere ចាយើងខ្ញុំឈ្មោះសុកសំឡេងជាជីវកលោកមន់ធម្មជាតិមន់ស្រែហើយខ្ញុំបានចូលមកសិក្ខាសាលា2ថ្ងៃនេះមានថាបានន័យថាល្អពេលដែលបានសិក្ខាសាលា2ថ្ងៃហ្នឹងបានលទ្ធផលល្អពេញចិត្តគួរជាទីពេញចិត្តតាមឈ្មោះហេងមិហៈជាម្ចាស់ក្រុមហ៊ុន AMB គឺជាក្រុមហ៊ុនសំឡងហើយមុននឹងពេលចូលកម្មវិធីនេះក្រុមហ៊ុនយើងក៏ដំណើរការដែរប៉ុន្តែលក្ខណៈมันតន់មានជាធីមមានជាបុគ្គលិកប៉ុន្តែយើងប្រើមិនបានជាធីមដូច្នេះពេលដែលចូលរៀនហើយខ្ញុំបានយល់ដឹងច្បាស់ពី leadership ផ្នែកនៃការបដូរផ្នែកគំនិតនិងការដឹកនាំបុគ្គលិកឲ្យសហការគ្នាធ្វើការជាធីមហើយក្នុងការណែនាំការបង្ហាត់គាត់និងការផ្លាស់ប្ដូរផ្នែកខ្លួនឯងផ្ទាល់គឺកាត់បន្ថយការស្ដីបន្ទោសតែជាការណែនាំហើយលើកទឹកចិត្តបុគ្គលិកទាំងអស់ដូច្នេះបន្តបញ្ជាក់ទៅវិញខ្ញុំនឹងសហការក្នុងការចូលរួមធ្វើនៅអ្វីដែលខ្ញុំបានទទួលដើម្បីឲ្យក្រុមហ៊ុននឹងវាកាន់តែរីកចម្រើនជាងមុនឲ្យខ្លាយជាប្រព័ន្ធដោយខ្ញុំអាចដកពេលវេលាខ្លួនឯងទៅធ្វើការងារផ្សេងច្រើនពីមុនគឺខ្ញុំ handle ច្រើនគឺលោកពូអត់មានពេលទៅណាសម្រាប់មករៀនក៏ទៅឆ្លៀតដែលសម្រាប់បានមករៀនអញ្ចឹងខ្ញុំចង់រៀបជាប្រព័ន្ធដើម្បីខ្ញុំមានពេលវេលាទៅធ្វើ business ផ្សេងបន្តទៀតព្រោះអនាគតខ្ញុំត្រូវការមាន business លើកទី1ដូច្នេះបន្ទាប់ពីរៀននេះទៅគឺខ្ញុំនឹងចាប់ដើមធ្វើវាឲ្យបានជោគជ័យពីក្រុមហ៊ុនមួយទៅមួយទៀតអរគុណច្រើនខ្ញុំឈ្មោះតឹងរតអនឡាញថ្ងៃនេះខ្ញុំគឺជាអ្នកគ្រប់គ្រងការិយាល័យនៅក្រុមហ៊ុនទេសចរ Focus Asia International Travel Service មុនខ្ញុំបានចូលវគ្គជំនាញសេមីណានេះជាមួយនឹងបុគ្គលិកក៏ដូចជាមុខរបរផ្ទាល់ខ្លួនខ្ញុំមានបញ្ហាថាខ្ញុំអត់មាន success លើនឹងឯងសម្រាប់បុគ្គលិកមួយទៀតក៏គាត់អត់ទាន់មានវិន័យគាត់អត់ដឹងខ្ញុំអត់ដឹងពីរបៀបបង្ហាត់បង្រៀនគាត់ទេខ្ញុំចេះតែteaching ប៉ុន្តែអត់ចេះ coaching គាត់ទេដល់ពេលចប់ពីវគ្គនេះទៅខ្ញុំនឹងយកវាទៅប្រើដើម្បីបង្ហាត់ពួកគាត់ឲ្យខ្លាចជាបុគ្គលិកល្អនាំឲ្យពួកគាត់ទទួលបាន success ដូចខ្ញុំអញ្ចឹងដែរខ្ញុំពីមុនក៏ជាបុគ្គលិកគេដែរប៉ុន្តែឥឡូវខ្ញុំបានខ្លាចជា management ក្នុងរយៈពេលតែ2-3ឆ្នាំឯង